ភាពគោកំពុងតែស៊ីស្មៅហើយក្នុងទស្សនវិជ្ជានេះផងដែរពេលខ្លះវាក៏ស៊ីស្រូវហើយពេលខ្លះវាក៏ស៊ីស្មៅអីចឹងទៅតាមតែចិត្តចង់របស់ពួកគេហើយមិនតែប៉ុណ្ណោះស្រូវនេះគឺស្រូវថាស្រូវឡើងទឹកអញ្ចឹងទៅវាស៊ីហើយលូតលឿនពេលជីទៅដុះលឿនហ្នឹងហើយនេះពេលខ្លះក៏កាត់យកមកវាស៊ីបាទពិសេសទស្សនភាពទាំងអស់នេះគឺពោពេញទៅដោយសេចក្តីសប្បាយរីករាយហើយនៅពេលដែលព្រលឹមថ្ងៃរះខ្ញុំក៏បានគៀងពួកវាទៅឲ្យស៊ីស្មៅនៅឯឆ្ងាយពីផ្ទះបាទហើយនេះគឺជាទេសភាពនៅម្ដុំដែលផ្លូវខ្ញុំបានដេញទៅបាទនេះគឺជាវងមកវាអ្នកខ្លះក៏លែងមកចំពេលគ្នាទៅក៏ចូលរួមដើរជាមួយគ្នាទៅគោទាំងអស់ហ្នឹងចាំនៅរដូវគឺរដូវវស្សាដូច្នេះហើយគឺវាពិតជាមិនងាយស្រួលនោះទេហើយនេះគឺជាផ្កាដែលនៅក្បែរនោះដែរបាទបងប្អូនបានឃើញការដ៏ស្រស់ស្អាតលាយជាមួយនឹងទេសភាពលាយជាមួយនឹងសត្វដូច្នេះវាមានអារម្មណ៍ថាសប្បាយហើយមានអារម្មណ៍ថា relax ច្រើនបាទអូខេហើយនេះគឺជាដង្កូវនៅឯវាស្រែបាទធំបងប្អូនប៉ុនចង្អុលដៃប៉ុន្តែនៅក្នុងនេះវាតូចដោយសារតែកាមេរ៉ាហ្នឹងហើយអញ្ចឹងខ្ញុំមិនខ្លាចទេបងប្អូនខ្លាចអត់បន្តមកខ្ញុំក៏លើកចុះលើកឡើងកវល់លេងណាហ្នឹងហើយដោយសារតែខ្ញុំមកកាត់ស្មៅឲ្យគោស៊ីហើយដល់ពេលកាត់ទៅក៏ចំដង្កូវមួយដ៏ធំហ្នឹងឯងហើយដង្កូវនេះមើលទៅខៀវដូចស្រូវអញ្ចឹងមិនតែប៉ុណ្ណោះមើលទៅមើលយូរទៅគួរឲ្យខ្លាចបងប្អូនសរសៃវាធំមើលទៅឃើញមាត់វាច្បាស់ណាហើយវាស៊ីស្រូវមិនដឹងអស់ប្រមាណអីទេបានជាឡើងប៉ប៉នៅនៃបែបនេះហ្នឹងហើយដូច្នេះគឺខ្ញុំយកប្រវល់លេងហើយថតរូបទៅថតហើយក៏បលែងវាទៅវិញទៅនេះគឺជាកងាននៅក្នុងភូមិបាទចឹងបងប្អូនអាចទស្សនាតាមគួរបាទអរគុណបងប្អូនទស្សនាហើយវីដេអូយើងនឹងក៏ចប់ទៅដែរសូមទស្សនាមើលកងានរបស់គ្នាហ្នឹងហើយ